sbs.com.au/khmer នៅក្រោមផ្ទៃមេឃដែលក្របដណ្ដប់ដោយផ្កាយភ្លឺចិញ្ចែងចិញ្ចាចនិងឆ្លងកាត់នៅវត្តព្រះច័ន្ទដោយច្រើនរាប់មិនអស់នោះវប្បធម៌និងវត្តមានរបស់ប្រជាជាតិដើមដំបូង First Nation របស់ប្រទេសអូស្ត្រាលីបានលាតសន្ធឹងអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយចំណេះដឹងផ្នែកតារាសាស្ត្រនៃវត្ថុធាតុនៅលើអាកាសនឹងជួនដំណឹងអំពីដំណើរជីវិតនិងច្បាប់របស់ប្រជាជនដើមដំបូង First Nation រាប់ចាប់ពីភាពអស្ចារ្យនៃ Galaxy Milky Way រហូតដល់បាតុភូតផ្កាយដ៏កន្ទុយនិងដំណាក់កាលផ្សេងៗនៃព្រះច័ន្ទមានរឿងរ៉ាវជាច្រើនដែលត្រូវរៀនសូត្រអំពីតារាសាស្ត្រជនជាតិដើមភាគតិចនិងចំណេះដឹងអំពីផ្កាយក្រឡេកមើលទៅលើមេឃនៅពេលយប់យើងនឹងឃើញវងតារាដ៏ស្រស់ស្អាតចាំងពន្លឺភ្លឹបភ្លែតភ្លឹបភ្លែតនៅក្នុងដំណាក់កាលផ្លាស់ប្ដូរវេននៃព្រះច័ន្ទបន្ទាប់ពីការវិវត្តប្រចាំថ្ងៃរបស់ព្រះអាទិត្យតារាវិទ្យាគឺជាការសិក្សាអំពីវត្ថុនិងបាតុភូតឋានសួគ៌ហើយតារាសាស្ត្រជនជាតិដើមសំដៅទៅលើចំណេះដឹងជ្រៅជ្រះនៃផ្កាយនិងទំនាក់ទំនងរបស់វាទៅនឹងទឹកដីនេះដោយការយល់ដឹងថាអ្វីៗនៅលើដីត្រូវបានឆ្លុះបញ្ចាំងនៅលើមេឃសម្រាប់ប្រជាជន Aboriginal និងអ្នកកោះ Torres Strait មេឃជូនដំណឹងអំពីការអនុវត្តទំនៀមទម្លាប់វប្បធម៌ដែលត្រូវបានប្រាប់តៗគ្នាតាមរយៈទំនៀមទម្លាប់ផ្ទាល់មាត់រាប់ពាន់ជំនាន់នៅក្នុងទម្រង់ជារឿងចម្រៀងការប្រារព្ធពិធីនិងសិល្បៈ Auntie Joanne Selfie គឺជាស្ត្រី Get Eagle កើតនៅទីក្រុង Sydney ដែលធំធាត់ឡើងជាមួយនឹងការរៀនសូត្រពីរឿងរ៉ាវនៃ Milky Way ដែលបានចែករំលែកដោយម្ដាយរបស់គាត់ចាស់ទុំនិងអ្នកចេះដឹងនៅក្នុងសហគមន៍របស់គាត់For more than 60,000 years, First Nations people have អរិយាពេលជាង 60,000 ឆ្នាំមកហើយប្រជាជនដើមដំបូង First Nation បានសម្លឹងមើលទៅលើមេឃវាជួយយើងឲ្យយល់អំពីពិភពលោកជុំវិញយើងដោយប្រើការសង្កេតរបស់យើងអំពីផ្កាយភពព្រះច័ន្ទព្រះអាទិត្យនិងបរិយាកាសដើម្បីទស្សន៍ទាយការប្រែប្រួលអាកាសធាតុនិងជំនោរការរុករកនៅលើដីនិងនៅក្នុងទឹកនឹងរបៀបរៀបចំការប្រមូលស្បៀងការបរបាញ់ការជួញដូរឬការប្រារព្ធពិធីក៏ដូចជាការប្រាប់បន្តនៅរឿងរ៉ាវជាច្រើនចំនួនការសម្លឹងមើលទៅលើមេឃនិងអានផ្ទៃមេឃនៅតែជាមធ្យោបាយដ៏សំខាន់មួយនៅក្នុងការស្វែងយល់ទំនាក់ទំនងនិងអភិវឌ្ឍទំនាក់ទំនងជាមួយនឹងប្រទេសនិងស្គាល់កន្លែងរបស់យើងនៅក្នុងសកលលោកដោយដែលអានធីជូអានពន្យល់ចំណេះដឹងអំពីផ្កាយរបស់ជនជាតិដើមភាគតិចគឺជាមធ្យោបាយមួយសម្រាប់ប្រជាជន First Nations ដើម្បីស្វែងយល់អំពីពិភពលោកដែលពួកគេរស់នៅនិងទួនាទីព្រមទាំងទំនួលខុសត្រូវរបស់ពួកគេនៅក្នុងនោះ We have a saying everything that's up there is down here យើងមានពាក្យមួយឃ្លានិយាយថាអ្វីគ្រប់យ៉ាងដែលនៅខាងលើនោះគឺនៅទីនេះដូច្នេះអ្នកអាចស្វែងរកសហគមន៍របស់អ្នកខ្សែចម្រៀងកន្លែងប្រារព្ធពិធីសំខាន់សំខាន់និងចំណុចស្វែងរកផ្លូវផ្សេងទៀតដោយប្រើប្រាស់ផ្កាយប៉ុន្តែផ្កាយតែម្យ៉ាងត្រូវការជំនួយបន្តិចដើម្បីឲ្យអ្នកយល់រឿងគ្រប់យ៉ាងដូច្នេះការដឹងអំពីរបាំរបស់អ្នកស្គាល់ភាសារបស់អ្នកនិងការតភ្ជាប់តំបន់របស់អ្នកទៅនឹងប្រទេសរបស់អ្នកធ្វើឲ្យអ្វីៗទាំងអស់មានសុពលភាពសាស្ត្រាចារ្យ Duan Hermaa គឺជាសាស្ត្រាចារ្យរងខាងតារាសាស្ត្រវប្បធម៌នៅក្នុងសាលារូបវិទ្យានៅសាកលវិទ្យាល័យ Melbourne ដែលធ្វើការជាមួយនឹងសហគមន៍ជនជាតិដើមភាគតិច Aboriginal និងអ្នកកោះ Torres Strait ដើម្បីចងក្រងឯកសារចំណេះដឹងប្រពៃណីរបស់ពួកគេ
What the elders talk about is how everything in the sky is connected. អ្វីដែលចាស់ទុំប្រសិទ្ធានិយាយអំពីនោះគឺរបៀបរបបដែលអ្វីៗគ្រប់យ៉ាងនៅលើមេឃមានទំនាក់ទំនងជាមួយនឹងដីដូច្នេះប្រសិនបើអ្នកចង់ដឹងអំពីរបៀបដែលអ្វីៗនៅជុំវិញអ្នកដំណើរការអ្នកងើយមើលទៅផ្កាយមនុស្សតែងតែមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងផ្កាយហើយផ្កាយទាំងនោះអាចបំរើជាសៀវភៅសិក្សាពួកវាអាចបំរើជាផែនទីពួកវាអាចបំរើជាសៀវភៅច្បាប់សៀវភៅច្បាប់ទម្លាប់សង្គមពួកគេក៏អាចបំរើជាបំណែកពេលវេលានិងលំហនៃការចងចាំផងដែរជារបៀបដែលអ្នកអាចអាននៅលេខកូដព័ត៌មានចូលទៅក្នុងការចងចាំដោយប្រើប្រាស់ផ្កាយអ្វីអ្វីគ្រប់យ៉ាងនៅលើមេឃមានអត្ថន័យនិងគោលបំណងហើយចលនារបស់ព្រះអាទិត្យព្រះច័ន្ទនិងវងតារាត្រូវបានប្រើដើម្បីទស្សន៍ទាយការផ្លាស់ប្ដូរនៅក្នុងបរិយាកាសដូចជារដូវកាលគំរូអាកាសធាតុនិងអាកប្បកិរិយារបស់រុក្ខជាតិនិងសត្វAnd the thing that's most important about understanding indigenous knowledge. ហើយអ្វីដែលសំខាន់បំផុតចំពោះការយល់ដឹងអំពីចំណេះដឹងជនជាតិដើមភាគតិចជាមួយផ្កាយទាំងនេះគឺវាតកតងទៅនឹងអ្វីអ្វីផ្សេងទៀតដូច្នេះនៅពេលដែលអ្នកចង់ដឹងថារដូវកាលនឹងផ្លាស់ប្ដូរតើវានឹងភ្លៀងឬក៏អត់អាកប្បកិរិយារបស់សត្វពេលណាត្រូវដាំដុះឬក៏ច្រូតកាត់សួនដំណាំឬក៏ប្រភពនៃអាហារអ្នកត្រូវចេះសម្លឹងមើលផ្កាយដើម្បីយល់ពីរបៀបដែលវានឹងដំណើរការប៉ុន្តែអ្នកក៏ត្រូវមើលអ្វីៗទាំងអស់នៅជុំវិញអ្នកផងដែរវិធីទាំងមូលនៃការមើលពិភពលោកនៅជុំវិញយើងគឺជាចំណុចកណ្ដាលនៃវប្បធម៌ជនជាតិដើមភាគតិច Aboriginal និងអ្នកកោះ Torres Strait.In the Torres Strait elders talk about observing how stars twinkle. នៅក្នុងច្រកសមុទ្រ Torres Strait ចាស់ទុំនិយាយអំពីការសង្កេតមើលពីរបៀបដែលផ្កាយចាំងពន្លឺហើយប្រសិនបើអ្នកអាចអានពីរបៀបដែលពួកវាចាំងពន្លឺនោះមានន័យថាវាជាការសង្កេតឬបកស្រាយអំពីការផ្លាស់ប្ដូរនៅក្នុងលក្ខណៈសម្បត្តិនិងទីតាំងរបស់វងផ្កាយហើយប្រសិនបើអ្នកអាចអានការផ្លាស់ប្ដូរដ៏ស្រទន់ទាំងនោះពួកវានឹងអាចប្រាប់អ្នកអំពីបរិយាកាសពួកវាអាចប្រាប់អ្នកតើនឹងមានខ្យល់ព្យុះមកដល់ឬក៏អត់ឬក៏ប្រសិនបើរដូវកាលនឹងផ្លាស់ប្ដូររៀងរាល់រាត្រីវងតារារះនៅលើមេឃនៅភាគខាងកើតលឿនជាងកាលពីយប់មុន4នាទីក្នុងរយៈពេល1ឆ្នាំវងផ្កាយបានវិលជុំខណៈដែលផែនដីវិលជុំវិញព្រះអាទិត្យវដ្តនៃការផ្លាស់ប្ដូរនៅលើអាកាសនេះស្របពេលគ្នានឹងការផ្លាស់ប្ដូរនៅលើដីដោយដែលអានធីជូអានពន្យល់សត្វអេមញូនៅលើមេឃឬក៏ដាកអេមញូគឺជាក្រុមតារានិករដ៏ល្បីមួយដែលត្រូវបានគូសបញ្ជាក់ដោយតំបន់ងងឹតនៅក្នុង Milky Way. What I like about the emu in the sky is it អ្វីដែលខ្ញុំចូលចិត្តអំពីសត្វ emu នៅលើមេឃគឺវាបង្ហាញអ្នកផ្សេងទៀតពីរបៀបដែលប្រជាជន First Nation ប្រើប្រាស់បំណះងងឹតនៅលើមេឃច្រើនដូចជាផ្កាយដែរប៉ុន្តែក៏ដោយសារតែវាឆ្លោះបញ្ចាំងពីអាកប្បកិរិយារបស់សត្វ emu នៅលើដីដូច្នេះអ្វីក៏ដោយដែលយើងឃើញសត្វ emu កំពុងធ្វើនៅលើដីយើងក៏ឃើញព័ត៌មាននោះស្របគ្នានៅលើមេឃដែរជាឧទាហរណ៍សាស្ត្រាចារ្យ Duane Hamaker និយាយថានៅពេលដែលក្រុមតារានិករ Dark emu នឹងចាប់ផ្ដើមរះនៅលើមេឃក្នុងភាគអាគ្នេយ៍បន្ទាប់ពីថ្ងៃលិចនោះគឺនៅក្នុងខែមេសានិងខែឧសភា That coincides with the time of the year the emus are breeding.វាស្របគ្នាទៅនឹងពេលវេលានៃឆ្នាំដែលសត្វ emu កំពុងបង្កាត់ពូជតារានិករងងឹតនោះខិតឡើងខ្ពស់នៅខែមិថុនានិងកក្កដានោះហើយជាពេលដែលសត្វ emu កំពុងអង្គុយក្រាបពងរបស់ពួកវាហើយនៅពេលដែលវាផ្លាស់ប្ដូរជុំវិញនឹងតម្រៀបកាត់កែងទៅជើងមេឃភៀននិរដីនោះគឺជាពេលដែលសត្វ emu កំពុងចិញ្ចឹមកូនដោយសារតែកូនកំពុងញាស់
វងតារា MU ក៏មាននៅក្នុងរឿងព្រេងបុរាណដែលបាននិយាយតៗគ្នាដោយប្រជាជន First Nation ដែលកត់ត្រាព័ត៌មានវិទ្យាសាស្ត្រសំខាន់សំខាន់ទៀតផង Some traditions might talk about how the moon was a man hunting an emu ទំនៀមទម្លាប់ខ្លះអាចនិយាយអំពីរបៀបដែលព្រះច័ន្ទគឺជាបរោះបបាញ់សត្វ MU ម្នាក់ហើយសត្វ MU ព្យាយាមរត់កាត់ដើមឈើដែលលាតត្រដាងនៅលើទន្លេមួយហើយវាបានធ្លាក់ចូលទៅក្នុងទឹកហើយឥឡូវនេះនៅពេលដែលពួកគេមើលឡើងទៅលើមេឃអ្នកអាចមើលឃើញសត្វ MU ដែលស្ថិតនៅក្នុងទន្លេលើមេឃនោះ The Milky Way Warrambool ប៉ុន្តែអ្នកក៏អាចមើលឃើញថាដើមឈើដែលដួលរលំនោះគឺជាវងផ្កាយឈើឆ្កាងវាគឺជាដើមឈើ Yaran ដែលស្ថិតនៅជិតក្បាលរបស់សត្វ MU ដូច្នេះនៅពេលដែលវាធ្លាក់ចូលទៅក្នុងទឹកនៅពេលនេះគឺជាពេលដែលព្រះច័ន្ទរះចេញមកនៅម្ដុំពេលដែលសត្វ MU បាត់ទៅវិញដើម្បីលាក់ខ្លួនចេញឆ្ងាយពីព្រះច័ន្ទដោយសារតែព្រះច័ន្ទគឺជាបរោះបបាញ់គឺព្យាយាមដើម្បីគេចចេញពីបរោះនោះនោះគឺជាការនិយាយអំពីពន្លឺដែលមកបំពុលព្រះច័ន្ទនិងហេតុអ្វីបានជាយើងពិបាកក្នុងការមើលឃើញ Milky Way នៅពេលដែលយើងមានព្រះច័ន្ទរះចេញមកបាតុភូតបណ្ដោះអាសន្ននៅលើមេឃពេលយប់ដូចជាអាចផ្កាយក៏មានអត្ថន័យនៅក្នុងវប្បធម៌ជនជាតិដើមភាគតិចផងដែរដោយដែរសាស្ត្រាចារ្យ Duan Hamaker ពន្យល់ចាស់ទុំព្រឹទ្ធាចារ្យបង្រៀនពីរបៀបដែលបាតុភូតទាំងនេះមានសារៈសំខាន់នៅក្នុងការយល់ដឹងអំពីជីវិតការស្លាប់និងអត្តសញ្ញាណ Across most of Australia bright meteors are seen នៅទូទាំងប្រទេសអូស្ត្រាលីភាគច្រើននៃអាចផ្កាយដ៏ភ្លឺចែងចាំងត្រូវបានគេមើលឃើញថាជាវត្ថុមួយក្នុងចំណោមវត្ថុពីរជាទូទៅដែលតែងតែតាក់ទងគ្នាវាអាចជាវិញ្ញាណអាក្រក់ប្រភេទនៃសត្វអាក្រក់ដែលមានចលនាវែងៗដែលហើរពីពេញមេឃប៉ុន្តែជាធម្មតាពួកវាតាក់ទងទៅនឹងសេចក្តីស្លាប់ដូច្នេះនៅ Torres Strait ជាឧទាហរណ៍ដុំភ្លើងដ៏ភ្លឺច្បាស់អាចផ្កាយដ៏ភ្លឺច្បាស់ត្រូវបានគេហៅថា Mare ពួកវាត្រូវបានគេមើលឃើញថាជាវិញ្ញាណរបស់មនុស្សដែលទើបតែស្លាប់ឬក៏ជិតស្លាប់ទំនាក់ទំនងរវាងជនជាតិដើមភាគតិច Aboriginal និងប្រជាជនអ្នកកោះ Torres Strait និងវងផ្កាយរួមបញ្ចូលនៅអារម្មណ៍នៃអត្តសញ្ញាណនិងជាកម្មសិទ្ធិទៅនឹងពិភពធម្មជាតិអារម្មណ៍នៃភាពជារបស់និងចំពោះវប្បធម៌របស់ពួកគេ In First Nations Astronomy នៅក្នុងតារាវិទ្យារបស់ប្រជាជាតិដើម First Nation ដើមកំណើតនៃចក្រវាឡត្រឡប់ទៅវិញត្រឡប់ទៅជូកូប៉ាពួកលោកខាងលិចហៅវាថាជាសុបិនប៉ុន្តែជាទូទៅវាគឺជាពេលវេលាយូរមកហើយនៅពេលដែលអ្វីៗទាំងអស់បានកើតឡើងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងប្រវត្តិសាស្ត្រនេះគឺថាពេលវេលាឬប្រវត្តិសាស្ត្រដោយដែលយើងយល់ថាវាពាក់ព័ន្ធទៅនឹងអត្ថន័យនោះអ្នកឃើញថាយើងមានគំនិតមួយយើងត្រូវបានគេហៅគ្រប់ពេលហើយដូចជាមនុស្សវិញ្ញាណដើរជុំវិញផែនដីហើយបង្កើតនៅភ្នំទន្លេហើយផ្ទៃមេឃនិងវត្ថុនៅលើអាកាសទាំងអស់ដែលយើងមើលឃើញនៅជុំវិញយើងវាអនុញ្ញាតឲ្យអ្នកមើលឃើញនៅក្នុងការយល់ដឹងថាតាមពិតយើងគឺជាអ្នកបង្កើតសកលលោកដែលយើងរស់នៅអ្នកសង្កេតនិងអ្នកត្រូវបានគេសង្កេតគឺដូចគ្នាតាមរបៀបនេះចំណេះដឹងអំពីផ្កាយរបស់ជនជាតិដើមគឺជាផ្នែកដ៏សំខាន់មួយនៃការភ្ជាប់អតីតកាលបច្ចុប្បន្នកាលនិងអនាគតទៅជាប្រព័ន្ធចំណេះដឹងទាំងមូលដែលជាចំណុចកណ្ដាលនៃវប្បធម៌របស់ប្រជាជាតិដើមដំបូង First Nations ចាលោកលោកស្រីអ្នកនាងកញ្ញារបាយការណ៍ដែលបញ្យល់ពីប្រទេសអូស្ត្រាលីឬក៏ Australia Explained នេះចងក្រងឡើងដោយ Phil Tukas និងប្រែសម្រួលសម្រាប់ការផ្សាយរបស់ SPS ខ្មែរដោយនាងខ្ញុំហៃសុផារនីចុះចិត្តអ្វីដែលអ្នកស្ដាប់នេះទេ
Subscribe SBS ខ្មែរនៅលើ Podcast Player ដែលលោកអ្នកចូលចិត្ត។